មន្ទីរពេទ្យលំដាប់អន្តរជាតិរបស់ជប៉ុនតម្លៃជាង40លានដុល្លារគ្រោងនឹងដាក់ឲ្យដំណើរការនៅខែក្រោយមន្ទីរពេទ្យឈ្មោះ Sanrai Japan Hospital ដែលវិនិយោគដោយក្រុមហ៊ុនសេវាសុខភាព Sanrai Healthcare Service Co Ltd របស់ជប៉ុនតម្លៃជាង40លានដុល្លារបានសាងសង់ឡើងនៅសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញនៅព្រឹកថ្ងៃទី17សីហានេះរដ្ឋមន្ត្រីក្រសួងសុខាភិបាលឯកឧត្តមវិជ្ជាអមនិតមុំមន្ហេងបានចុះទៅពិនិត្យសំណង់មន្ទីរពេទ្យនោះនៅមុនការសម្ពោធដោយប្រើប្រាស់ជាផ្លូវការនៅខែកញ្ញាឆ្នាំ2016ក្រោមអធិបតីភាពសម្ដេចតេជោសែននាយករដ្ឋមន្ត្រីទីប្រឹក្សាក្រុមហ៊ុនសេវាសុខភាពសាន់រ៉ាយគឺលោកវិជ្ជាបណ្ឌិតគីតាហារ៉ាស៊ីហ្គេមីបានមានប្រសាសន៍ថាការសាងសង់មន្ទីរពេទ្យនេះឡើងគឺដើម្បីគាំពារជីវិតនិងសុខភាពរបស់ពលរដ្ឋក្នុងប្រទេសកម្ពុជាដែលពីមុនអ្នកជំងឺមួយចំនួនត្រូវការទៅព្យាបាលជំងឺនៅក្រៅប្រទេសលោកថានៅក្នុងមន្ទីរពេទ្យគឺមានការព្យាបាលជំងឺជាច្រើនប៉ុន្តែគេបានផ្ដោតពិសេសទៅលើការព្យាបាលជំងឺពាក់ព័ន្ធនឹងខួរក្បាលប្រទេសកម្ពុជាយើងគឺអ្នកជំងឺខ្លះគាត់មានជំងឺធ្ងន់ធ្ងរគាត់អញ្ជើញមកប្រទេសខាងក្រៅជិតខាងអញ្ចឹងគាត់ចង់ឲ្យប្រជាជនកម្ពុជាទាំងអស់អាចជាបាននៅប្រទេសកម្ពុជាក៏ដូចជាមានភាពព្យាបាលនៅខ្មែរអាចរួមសហការជាមួយនឹងខ្មែរបានដោយមិនបាច់ទៅប្រទេសជិតខាងអញ្ចឹងជាដំបូងគឺយើងអត់មានបំណងដើម្បីថាដើម្បីជាមន្ទីរពេទ្យធំឬក៏អីឬប៉ុន្តែយើងគាត់មកគោលបំណងមួយគឺយើងជួយជនជាតិខ្មែរដែលគាត់ត្រូវការការព្យាបាលអញ្ចឹងអ្វីដែលខុសគ្នាគឺយើងបំពាក់ដល់ស្តង់ដារជប៉ុនហើយបុគ្គលិកទាំងខ្មែរនិងជប៉ុនគឺយើងទទួលការហ្វឹកហ្វឺននៅប្រទេសជប៉ុនបន្ទាប់មកបានធ្វើការនៅប្រទេសកម្ពុជាចឹងយើងចាប់ផ្ដើមគម្រោងសាងសង់តាំងពីឆ្នាំ2014មកហើយយើងគម្រោងបញ្ចប់នៅខែកញ្ញាថ្ងៃនេះខែទី20នេះឯងចឹងយើងនឹងជាបើកនៅខែកញ្ញាថ្ងៃទី20បន្ទាប់មកយើងនឹងចាប់ដើមបើកទទួលជាបានជំនួយខែ10ថ្ងៃទី3បើសិនតម្លៃជាបានយើងអាចទៅថាក្នុងទូថ្លៃជាងមកទីខាងក្រៅប៉ុន្តែមកទីពេទ្យនេះយើងគឺជួយសម្រាប់ទាំងជីវភាពដែលជាជីវភាពធម្មតាក៏ដូចជាជីវភាពទូទាគឺយើងគួរសម្រាប់ទាំងអស់មិនមែនសម្រាប់តែអ្នកជំនួយតែគាត់ទូទាឬក៏អ្នកមានអញ្ចឹងមានវិជ្ជាការសមាជិកផ្សេងផ្សេងសម្រាប់គាត់សម្រាប់ជាបានអញ្ចឹងគាត់អាចនឹងសម្រាប់ជាបានផងក៏ដូចជាចុះតម្លៃផ្សេងផ្សេងទៅលើសេវាកម្មផ្សេងផ្សេងជាជាធៀបបង្កើតគម្រោងដូចជាធានារ៉ាប់រងផ្សេងផ្សេងទៅលើប្រជាជនដើម្បីគាត់មកសម្រាប់ជាបានងាយស្រួលក្នុងការបង់ប្រាក់ក៏ដូចជាការជាបានអញ្ចឹងមាន4ឆាក់ម្ដងធំធំទី1គឺសង្គមបន្ទាន់ទី2ផ្នែកឧបករណ៍ប្រសាទទី3ផ្នែកផលិតជំនួយទៅនិងទី4ផ្នែកជាបានទូទៅអញ្ចឹងគឺមន្ទីរពេទ្យនេះគឺអ្វីដែលជំនាញរបស់គាត់គឺផ្នែកឧបករណ៍ប្រសាទអញ្ចឹងពួកអ្នកជំនាញគាត់ក៏ត្រូវការកាត់ឧបករណ៍ប្រសាទហើយគាត់នឹងអាចមានពិការដែរឬពិការជើងផ្សេងផ្សេងគឺជាពិការបានដោយចលនាសម្រាប់អ្នកជំនាញរបស់គាត់រដ្ឋមន្ត្រីក្រសួងសុខាភិបាលឯកឧត្តមវិជ្ជាមណ្ឌិតមុំមន្ហេងបានថ្លែងថាការវិនិយោគវិស័យសុខាភិបាលពីបរទេសគឺជាការចូលរួមចំណែកលើកកម្ពស់គុណភាពសេវាសុខាភិបាលក្នុងប្រទេសកម្ពុជានិងបានធ្វើឲ្យប្រជាពលរដ្ឋមានជម្រើសច្រើនក្នុងការជ្រើសរើសកន្លែងព្យាបាលទាំងមន្ទីរពេទ្យរដ្ឋនិងឯកជននេះជាមន្ទីរពេទ្យមួយដែលទំនើបហើយដែលមានយាមអន្តរជាតិហើយដែលមានរបៀបលបាប្រជាមន្ទីរពេទ្យនៅប្រទេសជប៉ុនហើយដែលសម្ភារៈបរិក្ខារសិតតែទំនើបហើយសមត្ថភាពជំនឿថាជប៉ុនក៏គេកែហើយជាមួយនឹងការបណ្ដុំដាលជាមួយនឹងគ្រូពេទ្យខ្មែរយើងនឹងធ្វើការជាមួយគ្នាបាទគាត់យកគ្រូពេទ្យខ្មែរទៅបណ្ដុំដាលនៅជប៉ុនហើយរៀបចំដើម្បីមកវិញធ្វើការជាមួយគ្នាហើយក៏ជាកន្លែងមួយសម្រាប់
ការបណ្ដុះបណ្ដាលបន្តសម្រាប់ពុកខ្មែរនៅក្នុងស្រុកផោះដែលខ្ញុំកិច្ចពេលមានតែគាត់ជាមន្ត្រីពេទ្យឯកជនរបស់ជប៉ុនប៉ុន្តែយើងអាចធ្វើយ៉ាងម៉េចបញ្ជូនពុកពេទ្យយើងមកឲ្យគាត់ជួយបណ្ដុះបណ្ដាលនៅក្នុងស្រុកនេះជារឿងមួយហើយម្យ៉ាងទៀតក៏ជាឱកាសមួយសម្រាប់ប្រជាជនកម្ពុជារបស់យើងអាចមានជំរើសបាទចង់ទៅមន្ត្រីពេទ្យខ្មែរមន្ត្រីពេទ្យដែលគ្រប់គ្រងដោយជប៉ុនហើយនឹងគ្រប់គ្រងដោយបរទេសផ្សេងផ្សេងទៀតនេះក៏ជាជំរើសមួយសម្រាប់ប្រជាជនយើងបាទទាំងសេវាទាំងគុណភាពហើយនឹងទាំងតម្លៃគាត់ជឿរឿយអាចជឿរឿយហើយប្រហែលគាត់ពោភិកច្រើនដែលចំពោះបរទេសគេមានធានារ៉ាប់រងបាទដូច្នេះគេងាយស្រួលដែរបាទព្រោះថាបាទមន្ត្រីពេទ្យខ្នាតអន្តរជាតិអាចគ្រប់ដំណប់លើប្រព័ន្ធធានារ៉ាប់រងជាលក្ខណៈអន្តរជាតិវាជាការរួមចំណែកបាទជាមួយនឹងប្រព័ន្ធសុខាភិបាលសាធារណៈរបស់យើងបាទព្រោះថាវាបំពេញឲ្យគ្នាទៅវិញទៅមកបាទហើយគាត់ក៏បានមកសិក្សាមកយូរឆ្នាំណាស់ជាមួយពេទ្យខ្មែរយើងអំពីតម្រូវការនេះហើយក៏ក៏បានខិតខំខកខិតដើម្បីធ្វើឲ្យដូចថាជាពលរដ្ឋយើងអាចទទួលសេវាបានគ្រប់ជ្រុងជ្រោយហើយប្រកបដោយគុណភាពបាទហើយសំភមពរដល់ខាងពេទ្យហ្នឹងនៅក្នុងជំនួយការព្យាបាលអត់ជាពលរដ្ឋយើងគាត់អត់មានរើសអើងថាអ្នកណាជាពលរដ្ឋយើងឬមួយក៏បរទេសទេបាទនេះជាកាតព្វកិច្ចនៃពេទ្យទាំងអស់បាទប៉ុន្តែតម្លៃសេវាស្រេចនឹងការជឿបាទខ្ញុំជួនកាលគាត់មានប្រព័ន្ធអាចជួយអីយើងអាចដឹងក្នុងការគ្រប់គ្រងរបស់គាត់បាទតែសំខាន់បំផុតគឺថាយើងមានជំរើសឲ្យប្រជាពលរដ្ឋយើងបាទមិនបាច់ទៅក្រៅទេនៅក្នុងស្រុកពេទ្យរដ្ឋយើងក៏មានពេទ្យឯកជនថ្នាក់ក្នុងស្រុកក៏មានឯកជនដែលគ្រប់គ្រងនៅបរទេសក៏មានបាទដូច្នេះវាជំរើសសម្រាប់យើងអស់ហើយដើម្បីឲ្យប្រជាពលរដ្ឋយើងថាលែងព្រួយបារម្ភថាអូឈឺទៅក្រៅប្រទេសបាទមន្ទីរពេទ្យជប៉ុនថ្មីនេះមានកម្ពស់4ជាន់ដែលមានផ្ទៃក្រឡាប្រមាណ4500ម៉ែត្រក្រឡាស្ថិតនៅសង្កាត់ជ្រោយចង្វារាជធានីភ្នំពេញនៅដំណាក់កាលដំបូងនឹងមានគ្រែសម្រាប់ព្យាបាលចំនួន50គ្រែហើយនៅពេលបន្ទាប់នឹងពង្រីកដល់200គ្រែនៅប្រទេសកម្ពុជាមន្ទីរពេទ្យវិនិយោគពីបរទេសត្រូវគេឃើញមានយ៉ាងហោច3មុខហើយដូចជាមន្ទីរពេទ្យចូរ៉ៃភ្នំពេញរបស់វៀតណាមមន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញរបស់ថៃនិងមន្ទីរពេទ្យសាន់រ៉ៃរបស់ជប៉ុននេះជាដើម។